នេះឡើយដេកដៃម៉ែ អូ អើយ យម៉ែមកខ្នង លប្រឡាក់ពេញហើយនេះ តោះទាស់បដ ாய் ទៅទៅ អីអាគេថតស្ងាប់ថតរឿងនេះគេថាសាច់កម្មតែម្ដងដល់ចិត្តអស់គ្នាយល់ពីថាអូយស្ងាប់ស្ងាប់យកមិនទៅដោយសារយកមិនថតចូលដល់ចិត្តអស់គ្នាយោយល់ពីថាផឹកឡើងបំបានកាហ្វេមកែទៅគេថាមិនថតមិនកើតមិនទៅបុកតែម្ដងដល់ចិត្តអស់គ្នាដោយសារយកមិនថតយប់ជ្រៅមែនតើហ្មងហើយចឹងដល់ចិត្តអស់គ្នានឹងឯងបន្ទាប់ពីកាហ្វេហើយអីចឹងទៅយើងថាធ្វើដំណើរមកកន្លែងថតចឹងដល់ចិត្តអស់គ្នាយល់ពីថាទេសភាពស្អាតសាហាវតែម្ដងដល់ចិត្តអស់គ្នាអូយយល់ពីថាស្អាតស្អាតយកមែនតើណា មានអីទេអ្នកទាំងអស់គ្នាគ្រាន់តែមកដល់កន្លែងទីតាំងថតនេះគឺថាយើងបាយព្រឹកអញ្ចឹងអ្នកទាំងអស់គ្នាយល់ថាក្តីសុខក្តីសុខយ៉ាងនេះចាំកាលទៀតអ៊ូងបាយយកអ៊ូងយកដល់អ្នកទាំងអស់គ្នាពីថាពេលវេលាជាមានតម្លៃពេលវេលាជាពេលវេលាជាថាមពេលវេលាជាម៉ោងអញ្ចឹងអ្នកទាំងអស់គ្នាអ៊ូងបាយយកអ៊ូងបាយយកអញ្ចឹងអ្នកទាំងអស់គ្នាព្រោះយើងបញ្ញាប់អីគេបញ្ញាប់តែងខ្លួនញ៉ាប់ធ្វើសក់ញ៉ាប់អីចឹងណាកុំឲ្យ director គាត់ជេរអញ្ចឹងណាអឺបន្ទាប់យើងបាយហើយបន្ទាប់ធ្វើសក់បន្ទាប់អីចឹងទៅយើងដើរកន្លែងកន្លែងថតរឿងយកទៅអូយអូនេះយល់ថាតិចស្រូបតែម្ដងអ្នកទាំងអស់គ្នាទឹកនេះតិចណាគឺចឹងតិចខ្លាំងណាស់អ្នកទាំងអស់គ្នាទឹកហ្នឹងប៉ុន្តែគឺថាថ្លាអ្នកទាំងអស់គ្នាឃើញចឹងណាតែទឹកហ្នឹងថ្លាខ្លាំងយកមែនតើនិយាយពីថាខ្យល់តាក់បរិសុទ្ធនិយាយពីថាតិចសាហាវអូយផឹកឡើងចឹងគឺថាគឺមានថ្ងៃមានអីចឹងណាតែតាមការពិតជាក់ស្ដែងគឺថាសាហាវតែម្ដងអ្នកទាំងអស់គ្នានេះងាយនិយាយពីថាទឹកតិចណាស់ហើយដល់ថ្លាតែម្ដង សក់ចង់ស្អាតបណ្ដោយ តាមពិតទៅខ្ញុំចង់ធ្វើសក់មកដោយសារសក់ខ្ញុំស្អាតស្រាប់ណាស់ចិត្តថ្ងៃនេះគឺជាធីមថតរឿងអីចឹងដល់ចិត្តអស់នេះយល់ពីថាថតរឿងសបាយណាស់ដល់ចិត្តអស់នេះសបាយសបាយមែនទេណាមុនថតរឿងនិយាយលេងឃ្លាលេងអីចឹងដល់ចិត្តអស់នេះអ្នកអើយដល់បងថ្ងៃបាយថ្ងៃត្រង់ទៀតធុញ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 មែនទេក្លែងហើយក្លែងរត់តែស្រកឡូយកើតនេះបើថាគាត់ណាមកដល់ភ្លាមថតរឿងអើមុនថតរឿងគឺថាយើងបាយពីព្រឹកអីចឹងតែងខ្លួនតែងឲ្យមិនមកថតឯណាម៉ាស៊ីនណាឥឡូវបោបងបាយទៀតដល់ម៉ោងបាយថ្ងៃត្រង់ទៀតហើយស្រកឡូទៅណាឃើញលោកអើយយល់ពីថាឥឡូវគឺថាឡើងគីឡូខ្លាំងមែនតើតាំងពីថតរឿងថតអីហ្នឹងយល់ពីថាអួងយកអួងយកយល់ពីថាមហូបយើងច្រើនបុកខ្លាំងមែនតើណាចិត្តអស់នេះអូយច្រើនណាស់យល់ពីថាបានញ៉ាំបាយជុំគ្នាចឹងឆ្អែតដល់ខ្លួនចិត្តអស់នេះដាច់យកយកចឹងណាមានអីបន្តអំពីយើងញ៉ាំបាយយ៉ាងអីហើយយើងស៊ីត្រាវស៊ីទីទួចឹងដល់ម៉ោងថតទៅណាដល់ចិត្តអស់នេះពីថាហ្នឹងក្តៅអូយសានក្តៅណែក៏បញ្ជាក់ថាចេះពេលព្រឹកឡើងគឺថាក្តៅចឹងដល់ចិត្តអស់នេះក៏ប៉ុន្តែមេនេះកុំទុកចិត្តឲ្យសោះលោកអូយយល់ពីថាព្រឹកឡើងឡើងយល់ពីថាអារម្មណ៍ស្រស់ស្រាយខ្លាំងមែនតើក៏ប៉ុន្តែដល់ពេលដែលម៉ោងដល់ម៉ោងថតរឿងលោកអូយចាប់ផ្ដើមងឹតណាគេថាគេណាមេឃហ្នឹងគឺថាអត់សហការគ្នាតែម្ដងណា អូយថតឲ្យគេកើតលើនេះបើមេឃភ្លៀងរហូតនេះធុញហ្មងយកមិនថតថតមេឃភ្លៀងរត់ឥឡូវមេឃភ្លៀងទៀតហើយកំពង់ស្ពឺណោះនៅចិត្តភ្នំអរ៉ាល់ដែរហ្នឹងតែអើនៅជ្រាវជ្រាវកំពង់ស្ពឺឥឡូវមេឃភ្លៀងស្ដាយណាស់មកឆឹងតែប្រងណា តាមមិនធ្វើយ៉ាង អើយបាក់មែនតែទៅពេលមកថតហើយត្រូវថតតែមួយថ្ងៃហ្នឹងទៀតទេព្រោះត្រូវទៅវិញទៅធ្វើការវិញអស់ឥឡូវបានថតមេឃភ្លៀងទៀតហើយមើលនេះមានគាត់ឆឹងប្រោយភ្នំណាតែភ្នំនេះតែបាងបាននេះអូទេសភាពស្អាតស្លប់តែបានថតឲ្យគេកើតលើនេះបើមេឃភ្លៀងគាត់ឆឹងចឹងនេះឃើញទេអឺសេតមែនតែនហ្មងនេះក្លិបទីអីសេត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 បើមានស៊ីនបើចង់ថាបានថតច្រើនចឹងទៅមានស៊ីនចឹងទៅយើងអាចឆាប់បានទៅវិញចឹងណាហើយជីឡានមកទៅពេញទៅខេត្តវិញអូយមិនតិចណាផាជាមកទៅដល់ពេញ3ម៉ោង2ម៉ោងជាង3ម៉ោងជីទៅទៅខេត្តទៀតឥឡូវមេឃភ្លៀងអត់បានថតធុញថតបានពីស៊ីនទៅនៅច្រើនស៊ីនទៀត ឃើញអត់ខ្ញុំថាកំទុកចិត្តអសោះមេឃហ្នឹងឃើញទេក៏បន្ទាប់ពីភ្លៀងហើយគឺថាលឹមអប្រាមកគឺថាដល់វគ្គថតក្នុងព្រៃទៀតណាដល់ចិត្តអស់គ្នាដៅចុះក្តៅឡើងមេឃភ្លៀងភ្លៀងចុះភ្លៀងឡើងបើកថ្ងៃចាញ់និយាយពីថាថ្ងៃនេះផងដែរគឺថាខ្ញុំថតក្នុងព្រៃអូយនិយាយពីថាតួដល់ពាក់តួស្លាប់អីចឹងដល់ពាក់ខ្ញុំស្លាប់អីចឹងដល់ពេលចឹងទៅគឺថាដេកនៅលើដីតែម្ដងនិយាយតាមត្រង់សួរអារម្មណ៍ខ្លួនឯងតតែម្ដងនិយាយពីថាពេលដែលថតហើយនេះភ្លៀងហើយដេកនៅក្នុងព្រៃនេះមានអារម្មណ៍យ៉ាងណាដែរនិយាយពីថាម្នាក់ម្នាក់គឺថាប្រឡាក់អាវសាហាវតែម្ដង រហូតដេកដេកដេកបើមិនដេកធំត្រូវ ដេកចង់លក់អូននៅលកហមនេះ ខ្ញុំធ្វើសក់ឡើងស្អាតដេកដេក អឺចាសាច់ ជីវិតយើង ទូតែមានថ្ងៃមួយយើងលែងដេក ដេកលពុកម្ដងយ៉ាងនេះ អីក្នុងខ្លួនគិតអីក្នុងខ្លួន អឺមានអីទេបន្ទាប់ពីដេកនឹងភ័យឲ្យថតក្រៅកន្លែងផ្សេងមកស៊ីងពីស៊ីនេះដល់វគ្គទៅវិញណាប់ចិត្តអស់គ្នាយប់ណាអត់សារបានថតដល់ពេលយប់ពោដោយសារខ្លាចដល់តែគាត់ជេរចឹងណាមានស្អីទៀតនិយាយពីថាមកជិះឡានជិះកង់3ជានិយាយពីថាហមមួយដល់ពេលទៅវិញងាប់ហើយនិយាយពីថាគ្នាច្រើនពេកអញ្ចឹងទៅគឺថាដើរកាត់ផុកនិយាយពីថាវិញទៅនេះខ្លាំងណាស់មែនទេណាណែមិនស្រួលមែនណាចិត្តអស់គ្នាដើរកាត់ផុកដាប់តបតតែម្ដងណាប់ចិត្តអស់គ្នាអូយនិយាយពីថាប៉ុន្តែកៅចង់និយាយថាចេះពេលដែលញ៉ាំដើរអញ្ចឹងទៅគឺថាសប្បាយម្យ៉ាងដែររស់ជាជីវិតនៃការថតរឿងនិយាយពីថាសប្បាយអូមានគ្រប់ពុជាតិតែម្ដងអាក្នុងរឿងផ្សេងអាក្រៅរឿងនេះជួបពិតពិតទៀត